ទស្សនិកជនជាទីគោរពសូមបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានសិល្បៈអ្នកក្រៅប្រទេសថ្មីមួយគឺពាក់ព័ន្ធទៅនឹងតារាចម្រៀងរ៉ុកល្បីឈ្មោះរបស់អាមេរិកគឺ តារាចម្រៀងមកពីរដ្ឋតិចសាសគឺនិកគីមេកគីប៊ីនដែលត្រូវបានគេស្គាល់ថាជាបេក្ខនារីទទួលចំណាត់ថ្នាក់លេខ3នៅក្នុងកម្មវិធីអាមេរិកខិនអាយដលរដូវកាលទី1បានទទួលមរណភាពនៅក្នុងវ័យ42ឆ្នាំដោយសារជំងឺសរសៃប្រសាទខួរក្បាលធ្ងន់ធ្ងរនេះបើតាមការដកស្រង់ការចេញផ្សាយពីសារព័ត៌មានអាពេនៅថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2020ស្វាមីរបស់តារាចម្រៀងមេកគីប៊ីនបានបញ្ជាក់ពីការទទួលមរណភាពរបស់ប្រពន្ធរបស់ខ្លួន នៅក្នុងបណ្ដាញសង្គម Facebook ដោយនិយាយថាមេកគីប៊ីនបានទទួលមរណភាពនៅថ្ងៃពុធសប្តាហ៍នេះដោយសារជំងឺសរសៃប្រសាទខួរក្បាលតែយ៉ាងណាមិញស្វាមីរបស់តារាចម្រៀងរូបនេះមិនបានបញ្ជាក់ថាស្លាប់នៅកន្លែងណានោះទេដោយឡែកងារមកកូនប្រុសរបស់មេកគីប៊ីនវិញបានប្រាប់កាសែតញូវយ៉កថែមថាម្ដាយរបស់ខ្លួនបានស្លាប់នៅក្នុងទីក្រុងអេលីនតុនរដ្ឋតិចសាស គូជាតារាចម្រៀងរ៉ុកល្បីឈ្មោះមួយរូបរបស់អាមេរិកដែលបានបង្ហាញវត្តមាននៅក្នុងកម្មវិធីអាមេរិកខិនអាយដលឆ្នាំ2002ដែលជាពេលវេលាធ្វើឲ្យនាងមានប្រជាប្រិយភាពនិងត្រូវបានមហាជនស្គាល់កាន់តែខ្លាំងអំឡុងពេលប្រកួតមេកគីប៊ីនបានបញ្ចប់នៅក្នុងចំណាត់ថ្នាក់លេខ3តាមពីក្រោយចាស់ទីនការីនីទទួលចំណាត់ថ្នាក់លេខ2និងខេលីក្លាក់សុនបានឈ្នះការប្រកួតទទួលពានរង្វាន់កម្មវិធីអាមេរិកខិនអាយដលឆ្នាំ2002